ទស្សនៈនៅក្នុងពិធីបើកព្រឹត្តិការស៊ីហ្គេមបានឆក់យកបេះដូងប្រជាពលរដ្ឋកម្ពុជាទស្សនៈនៅក្នុងពិធីបើកព្រឹត្តិការស៊ីហ្គេមលើកទី32នារាត្រីថ្ងៃទី5ឧសភា2023នេះគឺបានឆក់យកបេះដូងប្រជាពលរដ្ឋខ្មែរប្រតិភូកីឡាគ្រប់បណ្ដាប្រទេសភ្ញៀវជាតិនិងអន្តរជាតិទស្សនាមន្តដាក់ភ្នែកនឹងការរៀបចំនិងការសម្ដែងដ៏អស្ចារ្យ របស់សិលពកលសិលពការនីដែលបានបង្ហាញទៅលើពិភពលោកឲ្យកាន់តែស្គាល់ច្បាស់នៅប្រវត្តិដ៏រុងរឿងភពផង់របស់បុព្វបុរសដូនតាខ្មៃនៃសម័យកាលបុរាណនិងភាពរីចំរើននៃសម័យកាលរបស់កម្ពុជា ព្រឹត្តិការណ៍ស៊ីកែមនេះពេលនេះគឺជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្ររបស់កម្ពុជាដែលបុរដ្ឋកម្ពុជាបានរួមចំអររយៈពេល64ឆ្នាំមកហើយព្រជាបុរដ្ឋកម្ពុជាគ្រប់រូបពិតជាមានមោទនភាពនឹងក្តីរំភើបបំផុតនៅពេលឃើញទឹកចិត្តភាពដ៏អស្ចារ្យជាប្រវត្តិសាស្ត្រពុំធ្លាប់មានពីមុនមកនេះព្រជាបុរដ្ឋកម្ពុជាទាំងអស់គឺជាម្ចាស់ផ្ទះនៃព្រឹត្តិការណ៍ដ៏អស្ចារ្យនេះដូចនេះសូមជួបរំធានអ្នកគនដើម្បីគ្រប់គ្រងដោយស្មាមញឹមមោទនភាពនិងរក្សាភាពថ្លៃថ្នូររបស់ប្រទេសជាតិយើងចាយជាការបន្ត យប់មិញនេះគឺពិតជាព្រឺសម្បងមែនទែនបងប្អូនបានទស្សនាផ្ទាល់ក៏ដូចជាទស្សនាតាមកញ្ចក់ទូរទស្សន៍តាមទូរស្សន៍ផងដែរគឺព្រឹត្តិការណ៍នេះមួយនីមួយៗមានការរៀបចំបង្ហាញអំពីវប្បធម៌ខ្មែរគ្រប់សម័យកាលតាំងពីបុរាណរហូតមកដល់បច្ចុប្បន្នឃើញហើយគឺព្រឺរោមតែម្ដងពិតជាអាចារ្យរកអ្វីប្រៀបផ្ទឹមពុំបានឡើយចាសអរគុណច្រើនប្រិយមិត្តអ្នកអានទីតង្ងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា